Xong rồi có mà cần cái sản là Python programming language hay là không phải này bà khi mà phải cái lược cho cái global bà đại chỉ keyword giờ mà chạy chú nó mà điện mong phone này anh chẳng là global này bà cứ sắm ráp bà pra sắm ráp cái nàyยัง declare là which is variable non variable local variable คล้ายទៅជា global variable ដែលយើងអាចយកវាដើម្បីប្រើប្រាស់ access បាននៅគ្រប់កន្លែងជាឧទាហរណ៍បាទជាឧទាហរណ៍កន្លែងនេះខ្ញុំធ្វើការបង្កើតនៅ function មួយដែលនិយាយថា which is going to be so number ហើយនៅក្នុងនេះខ្ញុំនិយាយថា which is និយាយថាខ្មែរទេ set equal to 10ហើយខ្ញុំធ្វើការ print នៅខ្មែរឥឡូវយើង access function និយាយថា which is so num ជួបបានហើយខ្ញុំ press play ឥឡូវវាប្រកាសជា so នៅ10នៃខ្ញុំបាទវាត្រូវប៉ុន្តែចុះបើសិនយើងចង់និយាយថាខ្មែរចេញមកខាងក្រៅបន្ទាប់ពី function ដែលយើងបានហៅនេះឧទាហរណ៍ថាខ្ញុំនិយាយថាខ្មែរចេញមកខាងក្រៅចេះញ៉ាំរើបាទវានិយាយថាខ្មែរ is not defined បាទដោយដែលបងប្អូនបានឃើញគឺយើងមិនអាចហៅខ្មែរដែលនៅក្នុង function នេះចេញមកខាងក្រៅគាត់អញ្ចឹងដើម្បីយើង declare នៅ which is variable ខ្មែររបស់យើងឲ្យទៅជា global ដែលយើងអាច access បាននៅគ្រប់កន្លែងបាទយើងគ្រាន់តែ which is per នៅ global keyword ហ្នឹងเลยតែយើងនិយាយថា which is global ខ្មែររៀងកំពុងមាននេះឥឡូវនេះវា return ពី which is error មកកាន់និយាយថា variable ខ្មែរដែលជា integer ហើយបងប្អូនទៅចាំតែអញ្ចឹងបាទទៅចាំថាបងប្អូនមិនអាចបងប្អូនត្រូវតែប្រើនៅ function បាទ which is បងប្អូនទៅ call នៅ function មុនហើយបានហៅនៅ variable នឹងយកមកប្រើបានមិនមែនអញ្ចឹងណាមិនមែនលុបនៅ function មិនមែនលុបនៅ function ចោលចេះហើយយកតែ variable មកប្រើបើយកតែ global variable ដែលអាសាញហើយយកមកប្រើចេះគឺអត់ work ទេឧទាហរណ៍ឥឡូវខ្ញុំឧទាហរណ៍កន្លែងនេះវាថា print ខ្មែរចេះបាទខ្ញុំនិយាយថា print ខ្មែរចេញមកអញ្ចឹងចាំមើលខ្ញុំលុប print ខ្មែរដែលនៅខាងក្នុងនេះចោលបើខ្ញុំនិយាយថា print ខ្មែរចេះអត់ work ទេបាទខ្ញុំអត់ work ទេឃើញទេអត់ work ទេបាទលុះត្រាដល់តបងពុត call which is function នេះសិន call នៅ function ឈ្មោះនៅ function ហ្នឹងហើយយកនៅ variable ខាងក្នុងយកមកប្រើអញ្ចឹងយើងត្រូវ call function មុនដែលយើងនិយាយថា so num ហើយបន្តមកបាននៅខាងក្រោមនិយាយថា print which is ខ្មែរដែលជា variable ហ្នឹងទៅបាន work ឥឡូវ work which is 10ហើយមួយវិញទៀតបាទគឺដោយសារវាខាងក្រោមនិយាយថា set equal to 10ឥឡូវយើងបង្កើតនៅ variable មួយទៀតនៅខាងក្រោមហើយនិយាយថា which is a set equal to កាន់20បាទឥឡូវយើងបង្កើតនៅ which is result មួយហើយនិយាយថា result set equal to កាន់ a បូកឲ្យ which is ខ្មែរដែលយើងមាននេះអញ្ចឹងso ថានៅក្នុង global which is ខ្មែររបស់យើងមានប្រហែលមាន10អញ្ចឹងហើយយើងបាន set ទៅកាន់20អញ្ចឹងវា10បូក20 30 set មកកាន់ result នេះឥឡូវយើង print នៅ result មកតិច which is going to be result ហើយបើសិនយើង print ឥឡូវបាទឃើញ30គឺវាត្រូវគេត្រូវបាទ which is 30